សាច់រឿងនេះគឺខ្ញុំឲ្យចំណងជើងថាទៅឆ្លោះអង្កែបជុកខ្មោចដែលជាសាច់រឿងទី3របស់បងអូនស្រីគាត់បានចែកតិចមកខ្ញុំហ្នឹងហើយអញ្ចឹងសាច់រឿងទី1របស់គាត់ហ្នឹងគឺព្រាយយ៉ាងប្រការសាច់រឿងទី2ហ្នឹងព្រាយប្រាកូនចូលនឹងដើម7ហើយនៅក្នុងភូមិរបស់គាត់នឹងដដែលទេហើយនៅសាច់រឿងទី3នេះគឺកាត់ឡើងទៅលើប្តីគាត់ម្ដងជាមួយចូលដល់សាច់រឿងយើងគឺរបៀបចេះអ្នកនរគ្នារបៀបថាដូចរបៀបពេលមេឃភ្លៀងដើមឆ្នាំអញ្ចឹងនៅក្នុងស្រុកភូមិគាត់ហ្នឹងគេទៅឆ្លងអង្កែបពេលយប់ឡើងទៅឆ្លងអាដែរឆ្លងកណ្ដាលថ្ងៃឬកណ្ដាលយប់ហ្នឹងពេលភ្លៀងជិះហោះហ្នឹងពេលគេឆ្លងអង្កែបហ្នឹងរបៀបថាមិនមែនប្តីគាត់ទៅតែម្នាក់ឯងទេទៅគ្នានឹងច្រើនហើយនៅក្នុងភូមិហ្នឹងអញ្ចឹងណាប៉ុន្តែគេដើរឆ្ងាយពីគ្នាព្រោះតែដើរគេគ្នាកែបលោតពីផ្អើប៉ុន្តែពេលដែលទៅហ្នឹងគឺទៅនៅក្នុងរបៀបទឹកដីបែបដីដែលគេវាលគេទុកចោលរបស់ពួកចិនណាកាលពេលចិននៅអញ្ចឹងវាធ្វើរបៀបធ្វើអីរោងចក្រឬក៏ធ្វើអីគេរបស់ពួកវាអញ្ចឹងទៅដល់ពេលហើយអញ្ចឹងទៅក៏ពួកហ្នឹងវាទុកដីមកកន្លែងហ្នឹងជាវាលចោលទៅពួកគាត់ហ្នឹងក៏នាំគ្នាទៅឆ្លោះទៅក្នុងហ្នឹងហើយពេលហ្នឹងគាត់ថាប្តីគាត់ហ្នឹងជាមនុស្សដែលអត់ចេះខ្លាចខ្មោចដល់ថាខ្មោចកន្លែងព្រាយមកខ្ញុំស្លាប់តិចអ្នកនរគ្នាស្ដាប់ប្តីគាត់ហ្នឹងគឺកំពូលមនុស្សហ្មងអត់ចេះខ្លាចខ្មោចទេដល់ថ្នាក់ជេរទាំងព្រាយទៀតហើយព្រាយដែលលងបងស្រីដែលថាបដាកូននៅដើម7បដាកូនហោះចូលក្នុងដើម7ហ្នឹងលងប្តីរបស់បងស្រីហ្នឹងសាហាវហ្មងបងស្រីគាត់តែឃើញតែភ្លើងហោះចូលក្នុងដើម7ណាពេលលងប្តីបងស្រីរបៀបឲ្យឃើញអង្គុយនៅលើដើម7ហ្នឹងសក់ក្បាលឡងសំពងហើយភ្នែកលៀនទាំងតាធ្លាក់មកឡើងដល់ដីហើយគេសែងចឹងហ្មងប្តីហ្នឹងរបៀបថាជេថ្ងៃលងអញកប់មកចូលមកឯងនៅចឹងហ្មងរបៀបចឹងកាយសហកាយដែរកាយមួយនេះប៉ុន្តែគេសតុនជាមួយប្រពន្ធគេកាយតែមួយខ្មៅទេហើយតមកសាច់រឿងទៀតចាំមើលនៅថ្ងៃកើតហេតុដែលប្តីគាត់នឹងគាត់ទៅឆ្លងកែបនឹងចឹងណាចឹងគាត់ថាអ្នកឆ្លងកែបគេមាន7គេប្រចាំងនៅក្បាលហើយនឹងគេកាត់នឹងដៃរបៀបទីចឹងទៅពេលគេដាក់អោនរបៀបមនុស្សអោនឈ្មោះចុចប្រចាំងនឹងដីនឹងចឹងណាក៏ងើយឡើងមករបៀបមកផ្លឹបឡើងវិញឃើញមនុស្សប្រុសរបៀបពាក់កៅអៅឡើងកញ្ចាខោដែលវែងខោជុំវិញហើយយើងចាស់ហ្មងឈរនៅមុខគាត់ហ្នឹងហើយគាត់ក៏របៀបមកឈួល7មើលចឹងហើយក៏ធ្លាក់ចូលវិញឈួលមើលទៀតក៏ឆ្ងល់ថាពូហ្នឹងគាត់ទៅណាហើយមកធ្វើគេនៅហ្នឹងមិនក៏គាត់អត់មានកាន់7កាន់អីរបៀបឧបករណ៍គេអ្នកមកហងកែបអីចឹងពេលអូននឹងសួរដំបងពូនឹងអត់មកទេនៅឈរបែកខ្នងដាក់កោតឡើយណារបៀបឈរបែកខ្នងទេហើយដល់ពេលប្តីគាត់ក៏សួរទៀតថាពូឯងមកពីណាពូឯងនៅណាតែពូឯងនៅណាអញ្ចឹងពូមកធ្វើគេអត់ឆ្លើយពូឯងនៅណាអត់មាននៅណាហងចុះតែពូឯងនៅម្ដុំណាអត់មានផ្ទះនៅទេខ្ញុំនៅវត្តរបៀបអញ្ចឹងណាហើយអូនសួរទៀតពួកឯងនៅវត្តណាបើខ្ញុំអ្នកនៅស្រុកភូមិហ្នឹងវត្តមួយនេះលើថាលើវត្តវត្តលើវត្តក្រមអញ្ចឹងបើឲ្យទៅឧទាហរណ៍ចឹងខ្ញុំចង់បញ្ចេញឈ្មោះគាត់ទៅនៅបាត់ដំបងហ្នឹងមកប្រាប់ឈ្មោះវត្តទៅអ្នកនរស្គាល់ហើយចឹងក៏ខ្ញុំអត់មកទេអត់ចៃទេចឹងក៏សួរថាវត្តលើវត្តក្រមឧទាហរណ៍ចឹងណាដល់ពេលពូនឹងថាខ្ញុំនៅវត្តក្រមហើយក៏ប្រិយគាត់ថាពួកឯងនៅវត្តហ្នឹងបើផ្ទះខ្ញុំនៅហ្នឹងឯងឬឯងខ្ញុំមិនស្គាល់ពួកឯងនៅយូរនៅមិនខ្ញុំមិនដែរឃើញចឹងខ្ញុំនៅស្រុកហ្នឹងតាំងទួចមិនខ្ញុំមិនដែរឃើញពួកឯងពេលហៅខ្ញុំទៅពូនឹងអត់មកទេគាត់តែខ្ញុំហើយទៅមកក៏ប្តីគាត់ហ្នឹងអត់មកអត់ក៏ដើរទៅប្រចាំង7ហងកែបទៀតវាថាជើខ្វល់មួយគាត់ទៀតចឹងប្រចាំង7ហងកែបទៀតចឹងទៅដើរហងកែបទៀតទៅពូហ្នឹងដើរពីក្រោយកោតទៅពីក្រោយប្តីគាត់ហ្នឹងហើយអូនក៏ហិខំក៏ងាកទៅស្ដីឲ្យពូបើមិនដើរតាមខ្ញុំត្រីបើដើរតាមខ្ញុំចឹងខ្ញុំចាំកែបមិនបានប៉ាកែបអស់ហើយបើទៅរកឆ្ងាយទៅមកនៅចិត្តខ្ញុំត្រីរបៀបដេញពូនៅទៅចឹងហើយពូហ្នឹងបានដូចចិត្តទៀតពេលអូនគាត់ងាកមកវិញគាត់បែរទៅវិញចឹងទៅពូទៅបាត់ទៅហើយគាត់ប្រចាំង7កំឈួលមើលពេញភូមិនឹងពេញអាមកវាលខ្មៅវាលនឹងចឹងណាអត់មានឃើញមនុស្សអត់មានឃើញស្មើមនុស្សហ្មងតែប្តីគាត់មនុស្សអត់ខ្លាចខ្មោចអញ្ចឹងក៏គាត់អត់ខ្វល់ទៅតែជើងមួយនេះគឺចាប់តាមប៉ុណ្ណឹងអ្នកនរគ្នាខ្លីអញ្ចឹងតែគេខ្លះអត់ពិសោធន៍ដើរហងកែបប្រថៃអីជួបអញ្ចឹងណាខ្ញុំធ្លាប់តែលើគេទៅហងកែបជួបអាបអ្នកតែម្លេចមកខ្ញុំប៉ុន្តែចែកម្លេចនៅក្នុងខមមិននេះគាត់ថាពេលគាត់ទៅហងកែបនឹងជួបអាបហ្មងអាបហោះវឹតនៅកាត់វាលស្រែរបៀបថាភ្លើងគេនឹងអត់ហោះផុតវាលស្រែហ្នឹងហើយអត់បានចាប់តែយើងចូលទៀតឬក៏ចង់និយាយថាគាត់ជួបអាបមែនហើយរបៀបថាភ្លើងហ្នឹងហើយហោះអត់ផុតពីដីមកផុតក្បាលហ្មងគឺគេហោះតែផុតដីមកស៊ឺពេកវានេះហត់ចំកែបហត់ចោលអីចឹងទៅអាហ្នឹងសម្រាប់ការចែករបស់អ្នកដែលគាត់ខមមិនទេអញ្ចឹងសាច់រឿងមួយនេះគឺចាប់តាមប៉ុណ្្នឹងហើយចាំមានអ្នកគេខ្លះឆ្លប់ជួយអីទៀតអាចខមមិននៅក្នុងវីដេអូហ្នឹងបានណាហ្នឹងហើយតែបើចង់បានគឺ make up ស្អាតខ្ជូតអាចតាក់ទងមកខ្ញុំបានខ្ញុំមានរូបគឺឈុត skin care មកលេខខាងហាងក៏បានដែរនៅខាងបឹងកក់ហ្នឹងហើយក្នុងក្រាសាំងកលតិចបាយ